there. Subscribe to my channel. And also press Anat kubep suh prek bet nak sdap che ti metrey ba som sva kum bok kan channel prokh episode nyu te nai ba samlek nei attabat do srang klei klei chumnun 2 mok chmreb chon da prek bet nak sdap da attabat ti 1 ku oy songvek na on prab bong aing hai tha kum oy da leng chran yop chreu pek pen nih bong te cha on rohot hai ba prek bet nih ke ta te ning karanei បរោះសង្ហាម្នាក់ឃើញថាបានទទួលមរណភាពចាក់ចោលសង្សារចិត្តីស្រឡាញ់របស់ខ្លួនបាទដោយសារតែមូលហេតុអីទៅធ្វើឲ្យនារីជាសង្សារបានបង្ហោះសារយ៉ាងសោកស្ដាយបន្តទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2មិនលាក់បាំងនោះទេទីបំផុតអ្នកនាងត្រេងផល្លាប្រាប់ពីទំនាក់ទំនងជាមួយនឹងបរោះស្បែកខ្មៅនោះហើយ បាទប្រិមត្តបានទស្សនាក្នុងរុកថតហើយអ្នកនាងត្រេងផល្លាដែលជាស្គាល់ថាភរិយាអេដមីនចិញ្ចក់បាទជាអតីតណាហើយឥឡូវនេះបែកធ្លាយវីដេអូមួយដែលមានទំនាក់ទំនងស្វិតបរោះស្បែកខ្មៅបាទតើជាសង្សារឬក៏ជាអ្នកណាគេបាទអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅគួរឲ្យសង្កេតណាអូនប្រាប់បងហើយ ថាបងកំដៅលេងច្រើនយប់ជ្រៅពេលនេះបងទៅចាអូនរហូតហើយកាលពីវេលាម៉ោង12:00ថ្ងៃទី3ខែមករាឆ្នាំ2023មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបណ្ដាលឲ្យបរិភពម្នាក់មានឈ្មោះថាប្រមាសជាឌីជេចាក់ចម្រៀងនៅក្នុងក្លឹបកំសាន្តមួយកន្លែងបានបាត់បង់ជីវិតពេលបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យ ដោយជិះរត់ទៅគ្នាពីក្រៅយ៉ាងពេញទំហឹងដែលហេតុការខាងលើនេះបានកើតឡើងនៅតាមបណ្ដាផ្លូវលេខ101ក្នុងសង្កាត់វាលវងខណ្ឌ7មករានេះភ្នំពេញក្រោយកើតហេតុកម្លាំងសមត្ថកិច្ចបានទំនាក់ទំនងជាមួយនឹងក្រុមគ្រួសារសាច់ញាតិមកទទួលសពយកទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតនៃខេត្តកំពង់ចាមអ្វីកាន់តែគួរឲ្យសង្វេគនោះនារីសាស្ត្រស្អាតវិញ្ញាក្រោយទទួលដំណឹងថាគូស្នេហ៍របស់ខ្លួន ជប់រឿងអកុសលបែបនេះក៏បានធ្វើដំណើរមកកាន់ទីតាំងកើតហេតុភ្លាមៗតែគួរឲ្យសោកស្ដាយគាត់បាត់បង់ជីវិតទៅហើយដែលធ្វើឲ្យរូបនាងមានការតក់ស្លុតជាខ្លាំងបានត្រឹមតែសម្រក់ទឹកភ្នែកតាំងក្តីសោកស្ដាយព្រមទាំងបានពោពាក្យថាអូនប្រាប់បងឯងហើយថាកុំឲ្យដើរលេងយប់ជ្រៅច្រើនពេកបាទប្រិមត្តនេះគឺតកតងនឹងបរិភពម្នាក់ដែលគេស្គាល់ថាជាឌីជេបាទចាក់ ចម្រៀងនៅក្នុងក្លឹបកំសាន្តមួយកន្លែងណាបាទឃើញថាបានជួបគ្រោះថ្នាក់ចរាចរណ៍មិនដឹងថាគាត់បើកបរបាទយ៉ាងម៉េចបាទល្បឿនលឿនឬក៏យ៉ាងណាបានទៅបុកពីក្រោយបាទរហូតដល់ស្លាប់ខ្លួនឯងបែបនេះបាទប៉ិតជាចូលរួមសោកស្ដាយហើយខ្ញុំបាទមានតែរំលឹកទុកដល់ក្រុមគ្រួសារសពសូមឲ្យមាននឹកខណ្ឌបងប្រុសទៅកាន់សុខទេភពកុំបីនឹងគ្លៀតឡើយ គុនប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមិនលាក់បាំងនោះទេទីបំផុតអ្នកនាងត្រេងផល្លាប្រាប់ពីទំនាក់ទំនងជាមួយនឹងបរិសុទ្ធស្បែកខ្មៅនោះហើយប្រហែលថ្ងៃមុខនេះនៅលើបណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីមានការទម្លាយវីដេអូស្និទ្ធស្នាលមួយរវាងអ្នកនាងត្រេងផល្លានិងបរិសុទ្ធជនជាតិស្បែកខ្មៅម្នាក់បានធ្វើឲ្យមានការមិនទៅសង្ស័យជាច្រើន នៅអ្នកមេម៉ាយកូនមួយរូបនេះទំនងជាកំពុងតែបង្កាត់ភ្លើងស្នេហាថ្មីមួយជាមួយនឹងបរិសុទ្ធស្បែកខ្មៅខាងលើក្រោយមានរឿងចម្រូងចម្រាសចែកផ្លូវគ្នាជាមួយនឹងអេដមីនចិញ្ចក់រួចមកនោះយ៉ាងណាមិញក្រោយវីដេអូនេះត្រូវបានបង្ហោះនិងមានមតិជាច្រើនបានលើកឡើងក្នុងន័យចំអកមួយចំនួនផងដែរនោះអ្នកស្រីត្រីងផល្លាក៏បានចេញមុខបញ្ជាក់លម្អិតដែលមានអត្តន័យខ្លឹមសារផ្ទុយស្រឡះពីការលើកឡើងរបស់មហាជនទាំងស្រុង ពលគឺអ្នកលួអនឡាញល្បីឈ្មោះរូបនេះបានអះអាងថារូបភាពស្និទ្ធស្នាលរវាងខ្លួននិងបរិសុទ្ធជនជាតិស្បែកខ្មៅខាងលើគឺគ្រាន់តែជាទំនាក់ទំនងជាមិត្តភក្តិប៉ុណ្ណោះមិនមែនក្នុងន័យអ្វីផ្សេងដែលមតិមួយចំនួនលើកឡើងនោះឡើយខ្លាញ់ប្រាប់បណ្ដាញសារព័ត៌មានតាមរយៈ Telegram អ្នកនាងត្រេងផល្លាបាននិយាយថាបរិសុទ្ធស្បែកខ្មៅនោះគឺជាឌីជេនៅក្នុងក្លឹបកំសាន្តមួយកន្លែង ខណៈទំនាក់ទំនងរបស់អ្នកនាងគឺក្នុងលក្ខណៈជាមិត្តភក្តិជិតស្និទ្ធមិនមានទំនាក់ទំនងអ្វីផ្សេងទេហើយការទៅលេងកំសាន្តនៅយប់នោះក៏មិនមែនមានតែអ្នកនាងដែរគឺ
cứ miên nẹ chật sạch chìa chả nẹ nực nồng nút miên đà ra lập bay môi chùm đuôn phòng đài. Chỉ môi khí nụ đai nẹ niên Trinh Phalla có bàn bệnh chạy thá rút phép sạch nà nụ bụ kê tăng bì nẹ miên bầm nòng ở vầy tế krai bì ca lên sáu chạp bái tài phần nọ krai bì nụ nẹ niên Trinh Phalla có bàn bệnh chạy xa chìa thamay nền lực nên lơ tùm bò Facebook nâng bàn xùm tốt tự càn mà hà chân chùm bộ vị tổ mùa nụ. Xong bà chạy phong đại thá krai rừng ra chùm rông chùm ra chạy phơi khní bí ở tay tạ xa mấy bù chọ. Mình toàn bằng hành bí tùm nẹ tùm nông phơi cá chùm môi nâng bò rõ náp xe tiết nụ láp. Cả nạ mùa dạ chông krai ní kê xong kết khơi thá nẹ mười mai còn mùa rụng ní bà đọc xong khăn tự lơ ca cài xong phó giang khăn. Chạy đánh môn nâng phụ tù vị tổ xa nạch ná chùm môi nâng bò rõ xa bạch máu nẹ niên Trinh Phalla bán chì dùn hóa tư vẹt cắt tì mốc đò bà tì Việt Nam. Bà bây bật nì cứ tẹp tương nâng ca chạp ở róm tên lư nẹ niên Trinh Phalla đà kì sko tha tạch tạ phẹt dì admin chân chọc krai bì mên đường ra chùm rông chùm ra à lê ní sạp tài lịch bọt tùm viên vi tàu mũi mên tùm nẹ tùm nôn và chất nật bà khuyên tha bàn bà chọc bằng ai mà nè tùm vinh tùm mốc á nè bà tùm nôn đồ chất nài ha. Bạn ta ở lần này cứ nạn điên bàn bình chạy hay cứ mình biên ở vầy krai bì mật phẹt nụ tì bà kron tay chì mật phẹt skok nê tay bần nọ. Ở cũng bình mật xung rạp ca tạm đà nơi át tập bạch khá lây thằng bình này.